បាទបាទអរគុណច្រើនបងខ្ញុំទទួលបានវិដ័យមានក្នុងកម្មវិធីប្រកួតនេះមកតុងប្រកួតនេះគឺខ្ញុំហ្វឹកហាត់ធូនបំផុតត្រៀមនឹងការប្រកួតហ្នឹងគឺទីមួយគឺតកតងនឹងបបមហូបអាហារហើយនឹងការប្រកួតបានច្រើនដើម្បីត្រៀមនៅខែមុខថាកម្មវិធីនៅកូនខែសៀមរាបនេះហើយមួយទៀតនឹងគិតថាការសៀមហ្នឹងគឺខ្ញុំបានប្រកួតទីនេះដែរការលើក្នុងខែ5 អញ្ចឹងខ្ញុំគិតថាអូអញ្ចឹងសៀមរាបហ្នឹងជាជាយ៉ាក់មួយថាធ្វើឲ្យភ្ញៀវទេសចរយើងចូលរួមមើលទៅជាប់ចិត្តដិតអារម្មណ៍ហើយគិតថាទទួលបានលេខនេះគឺខ្ញុំមានអារម្មណ៍ថាមានអារម្មណ៍ថាសប្បាយជាខ្លាំងហើយក៏ឈួរលើក្តារលេខ1ទទួលបានវិដ័យនេះគឺលេខ2លេខ3គឺទៅខាងវៀតណាមអញ្ចឹងខ្ញុំគិតថាយើងអស់ចាបំផុតដើម្បីឈួរបានលេខ1 លើប្រទេសវៀតណាមបាទនិយាយរួមអារម្មណ៍របស់ខ្ញុំគឺសប្បាយចិត្តមានអ្វីប្រៀបបានដែរដោយសារអីដោយសារតែមានខាងវៀតណាមគេលេខ2លេខ3គាត់កាន់ទៅជាតិឡើងលើក្តារជាន់ខ្ញុំលេខ1ឈួរលើលេខ1ហ្នឹងដើម្បីថាតំណាងឲ្យកម្ពុជាហើយនៅជាពិសេសនៅមុខពលវត្តពួកយើងពលវត្តខ្មែរយើងធ្វើឲ្យ ពេលឡើងជាន់កណ្ដាលព្រោះខ្ញុំព្រឺរងខ្លួនឯងព្រឺរងខ្លួនឯងថាខ្លួនឯងអស់ចាអាចធ្វើបានខ្ញុំចូលរួមបងចូលរួមតែអត់ដែរបានចូលរួមរត់ខ្សែ2គីឡូរត់តែត្រឹម20មួយគីឡូ10គីឡូដើម្បីឆ្នាំនេះខ្ញុំចង់បង្កើនគុណផលខ្លួនឯងផងដើម្បីសាកមើលថាយើងតេស្តកម្រិតខ្លួនឯងថាហាត់ដល់កម្រិតណាហើយដើម្បីយើងឈានទៅមុខទៀតទៅត្រៀមនៅស៊ីហ្គេម ទៅមុខទៀតអញ្ចឹងខ្ញុំតេស្តមើលខ្លួនឯងថាអូអញ្ចឹងកម្រិតរបស់ខ្ញុំពិតនេះគឺបំបែកបានមុននេះទីដែរបាទបំបែកការស៊ីហ្គេមបាទ